្រសិទ្ធភាពតែពងបេតពងកាត់ស្មៅបង្ហើយញាតិញោមកាត់ស្មៅបង្ហើយបង្ហើយមិនមែនបង្ហើយទាំងស្រុងឲ្យស្រាច់ទេញាតិញោមតែមកកាត់ត្រូវតែកាត់ម្ដងទេមកកាត់ម្ដងមកកាត់ម្ដងណាអត់អាចຕົកដល់ពីអតិតអីទេញាតិញោមຕົកដល់ពីអតិតនឹងស្មៅវែងពិបាកកាត់ណាព្រោះបើត្រាំមកកាត់ម្ដងមកកាត់ម្ដងចេះគឺវាងាយស្រួលស្មៃវានៅខ្លៃហ្នឹងញោមអូចឹងរដូវកាលនេះតិចហ្នឹងតែមកឡើងភ្លៀងមកទៀតបាទតែបែកកាត់ឲ្យទៅភ្លៀងហ្នឹងកាត់បង្ហើយពួកភ្លៀងរាល់ថ្ងៃហ្នឹងញោមមិនបានរៀងងូតហូតហែងតិចតូចទេយើងឆ្លៀតកាត់វាហើយជាការដាំដំណាំមិនទាន់កើតទៅស្បភ្លៀងហ្នឹងហើយគេទៅជោគជឿអំពេទៅយើងជួដោយយត់កើតទៀត